សួស្តីលោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីថ្ងៃនេះសូមនាំអារម្មណ៍លោកអ្នកមកតាមដាននៅព័ត៌មានមួយដែលទាក់ទងនឹងព័ត៌មានកីឡារបស់យើងគឺចេញនៅថ្ងៃនេះដែរគឺសុកសវិននិងលីភីបាត់3ពិន្ទុដូចគ្នាថ្ងៃបើកឆាកដំបូងពានរង្វាន់នៅ CNC បាទសូមតាមដានទាំងអស់គ្នាអ្នកបដាកំពុងឡើងកោតសុកសវិននឹងជើងខ្លាំងមកពីខេត្តបាត់ដំបងលីភីរបូត3ពិន្ទុដូចគ្នានៃថ្ងៃបើកឆាកពានរង្វាន់ ISI រដូវកាលទី4ទម្ងន់60គីឡូក្រាមមុននេះនៅសាវៀន CNC គូរបស់លីភីគឺមិនសូវជាសម្រុកគ្នាខ្លាំងអីប្រមាណទេពលវាយតាមដំណើរនិងមានការសន្ធាប់ខ្លាំងដើមទឹក4ទឹក5ប៉ុណ្ណោះការបង្ហាញខ្លួនជាថ្មីរបស់ជើងខ្លាំងមកពីខេត្តបាត់ដំបងរូបនេះហាក់ធ្វើមិនបានល្អសោះឡើយតាំងពីទឹកទី1ដល់ទឹកទី3ការវាយចេញហាក់មិនមានកម្លាំងអ្វីសោះឬធ្វើឲ្យអ្នកបដាថៃទួនពេកឈឺចាប់រួមទាំងសុទ្ធកម្លាំងឡើយចំណែកសុកសវិនជាមួយនឹងវរៈថៃយុទ្ធគឺល្អមើលនិងតានតឹងខ្លាំងពួកគេទាំងពីរវាយគ្នាមិនប្នៃនោះឡើយពលចាប់ពីទឹកទី1រហូតដល់ទឹកទី5អ្នកទាំងពីរចេញស្នៀតខ្លាំងខ្លាំងដូចគ្នាមិនថាទាត់ជើងក្រោមកណ្ដាប់ដៃនឹងកែងនោះឡើយប៉ុន្តែលទ្ធផលចុងក្រោយជ័យជំនះបានធ្លាក់ទៅលើជើងខ្លាំងមកពីថៃទទួលបាន3ពិន្ទុទៅវិញតំណាងម្ចាស់ឧបត្ថម្ភ ISI បានឲ្យដឹងក្នុងកម្មសន្និសីទបើករដូវកាលទី4ព្រឹកមិញថាក្រុមហ៊ុនមានចិត្តសប្បាយរីករាយដែលបានបន្តការសហការគ្នាក្នុងការប្រកួតរដូវកាលថ្មីនេះជាមួយស្ថានីយ៍ CNC ក៏ដូចជាសហព័ន្ធប្រដាល់គុណខ្មែរការប្រកួតនេះមិនត្រឹមតែជួយដល់កីឡាករនោះទេគឺជាការរួមចំណែកដល់ការអភិវឌ្ឍសមត្ថភាពឲ្យមានការរីកចម្រើនដើម្បីជាការត្រៀមខ្លួននៅពេលកម្ពុជាធ្វើជាម្ចាស់ផ្ទះស៊ីហ្គេមឆ្នាំ2023ផងដែរទន្ទឹមនឹងនេះដែរលោកក៏ក្រើនរំលឹកដល់គ្រូបង្វឹករួមទាំងប្រធានក្លឹបត្រូវប្រាប់ដល់គុណសាគុណរបស់ខ្លួនឲ្យខំប្រឹងប្រែងបង្ហាត់បង្កើនសមត្ថភាពដើម្បីប្រកួតបានល្អនិងអស់ពីសមត្ថភាពក្នុងកម្មវិធីនេះរំលឹកដែរថាលីភីចាញ់បន្ទុកថៃទួនពេលគណៈសុកសវិនចាញ់បន្ទុកវិជ្ជថាយុទ្ធនីប្រកួត3ពានរង្វាន់ ISI រដូវកាលទី4ទម្ងន់60គីឡូក្រាមនេះថៃទាំងពីរអ្នកនេះទទួលបាន3ម្នាក់3ពិន្ទុរីឯកីឡាករកម្ពុជាបានម្នាក់1ពិន្ទុចំណែកសប្តាហ៍ក្រោយគឺដល់ពេលវេលាកីឡាករសូត្របន្ទីនិងខេមបូរ៉ាឡើងប្រកួតដំបូងរបស់ពួកគេហើយបាទនេះវីដេអូព្រឹកមិញវាយវេលាម៉ោង11ព្រឹកតទៅហ្នឹងគឺថ្ងៃមិញខ្មែរយើងចាញ់ទាំងពីរនេះលីភីនេះសុកសវិនទៅគូសុកសវិនហ្នឹងវាយគ្នាល្អមើលផ្ដុំសងគ្នាមានក្បាច់ដ៏គ្រោះថ្នាក់ដូចគ្នាប៉ុន្តែដោយសារតែបែរជាសុខរបស់កីឡាករថៃហ្នឹងខ្លាំងហើយកីឡាករថៃហ្នឹងរាងរហ័សបន្តិចដូច្នេះគេធ្វើឲ្យសុកសវិនពិបាកចេញក្បាច់វាយដែរតាមដានទស្សនាព្រឹកមិញហ្នឹងមើលទៅលីភីក្រៅពីកែងបុកដូចជាមិនមានអីដែលធ្វើឲ្យថៃហ្នឹងស្រុតកម្លាំងទេទៅលីភី3ដែរប៉ុន្តែគាត់ប្រមាណប្រគួតនៅស្រុកខ្មែរធ្វើមិនសូវបានល្អទេបាទព័ត៌មានហ្នឹងសូមបញ្ចប់ទៅតែប៉ុណ្ណឹងឯងបាទ